ភាពតានតឹងបានកើតឡើងសារជាថ្មីដោយសារតែការធ្វើសម្ពយុទ្ធយោធារបស់សហរដ្ឋអាមេរិកជាមួយនឹងប្រទេសសម្ព័ន្ធមិត្តដែលរួមមានទាំងកូរ៉េខាងត្បូងផងដែរនោះបានបង្កការក្តៅក្រហាយខឹងសម្បាពីកូរ៉េខាងជើងកាលពីថ្ងៃពុធកូរ៉េខាងជើងបានបាញ់មីស៊ីលច្រើនដល់23គ្រាប់ក្នុងនោះ17គ្រាប់បាញ់ពេលព្រឹកនិង6គ្រាប់ទៀតបាញ់ពេលរសៀលដែលជាចំនួនច្រើនបំផុតក្នុងមួយថ្ងៃដែលមិនធ្លាប់កើតមានពីមុននោះមកឡើយក្រៅពីការបាញ់មីស៊ីលទាំង23គ្រាប់នោះកូរ៉េខាងជើងត្រូវគេរាយការណ៍ថានៅបានបាញ់កំភ្លើងត្បាល់របស់ខ្លួនប្រមាណ100គ្រាប់បន្ថែមទៀតដោយឡែកនៅថ្ងៃប្រហ័សទី3វិច្ឆិកានេះទៀតកូរ៉េខាងជើងបានបន្តបាញ់មីស៊ីលបាលីស្ទិកជាច្រើនគ្រាប់បន្ថែមទៀតដែលក្នុងនោះរួមមានការបាញ់មួយគ្រាប់លើកដំបូងដែលបានធ្វើឲ្យប្រទេសជប៉ុនមានការភ្ញាក់ផ្អើលជាខ្លាំងប្រទេសជប៉ុនស្មានថាមានមីស៊ីលបាលីស្ទិករបស់កូរ៉េខាងជើងបានបាញ់រំលងប្រទេសរបស់ខ្លួនថែមទៀតកូរ៉េខាងជើងធ្លាប់បានបាញ់មីស៊ីលផ្លោងពីលើប្រទេសជប៉ុនជាលើកដំបូងកាលពីថ្ងៃទី4តុលាឆ្នាំ2022ដែលជាការបាញ់រំលងលើកដំបូងបំផុតក្នុងរយៈពេល5ឆ្នាំកន្លងមកនេះដូច្នេះការបាញ់មីស៊ីលបាលីស្ទិកនៅថ្ងៃប្រហ័សនេះបានជំរុញឲ្យប្រទេសជប៉ុនត្រូវប្រកាសប្រាប់ពលរដ្ឋរបស់ខ្លួនត្រូវប្រុងប្រយ័ត្ននៃគ្រាប់មីស៊ីលបាលីស្ទិកដែលហោះរំលងប្រទេសរដ្ឋាភិបាលជប៉ុនបានជូនដំណឹងឲ្យពលរដ្ឋជប៉ុនភាគខាងជើងនិងភាគកណ្ដាលប្រទេសត្រូវប្រញាប់ស្វែងរកទីជំរកពួននៅក្នុងផ្ទះរៀងៗខ្លួនប៉ុន្តែក្រោយមករដ្ឋាភិបាលក្រុងតូក្យូបានធ្វើការកែតម្រូវវិញដោយបញ្ជាក់ថាមីស៊ីលបាលីស្ទិកនោះមិនបានហោះរំលងប្រទេសជប៉ុនឡើយការបាញ់គ្រាប់មីស៊ីលបាលីស្ទិកថ្ងៃទី3វិច្ឆិកានេះគឺនៅបន្ទាប់ពីកូរ៉េខាងជើងបានបាញ់មីស៊ីលសាកល្បងចំនួន23គ្រាប់កាលពីម្សិលមិញដែលជាការបាញ់ដ៏ច្រើនបំផុតក្នុងមួយថ្ងៃដែលមិនធ្លាប់កើតមានការបាញ់ពីម្សិលមិញមានមួយគ្រាប់បានបាញ់ធ្លាក់ចូលក្នុងដែនទឹកនៃប្រទេសកូរ៉េខាងត្បូងធ្លាក់ក្នុងដែនទឹកក្បែរកោះមួយរបស់កូរ៉េខាងត្បូងឈ្មោះកោះអ៊ូឡឹងប៉ុន្តែមិនមានមនុស្សរងគ្រោះថ្នាក់នោះទេការបាញ់មីស៊ីលដ៏ច្រើនរបស់កូរ៉េខាងជើងកាលពីថ្ងៃពុធរួមមានមួយគ្រាប់បានធ្លាក់ចូលក្នុងដែនទឹកកូរ៉េខាងត្បូងចម្ងាយប្រមាណ760គីឡូម៉ែត្រពីឆ្នេរសមុទ្ររបស់កូរ៉េខាងត្បូងការបាញ់ធ្លាក់ក្នុងដែនទឹកកូរ៉េខាងត្បូងនេះបានធ្វើឲ្យពលរដ្ឋលើកោះអ៊ូឡឹងដែលមានចំនួនប្រមាណ9000នាក់មានក្តីព្រួយបារម្ភសំឡេងស៊ីរ៉ែននឹងការព្រមានប្រុងប្រយ័ត្នបានបន្លឺឡើងនៅលើកោះជាមួយការដាស់តឿនពលរដ្ឋនៅលើកោះមិនត្រូវធ្វើដំណើរចាកចេញឡើយពលរដ្ឋត្រូវបានគេអំពាវនាវប្រញាប់ចូលពួនក្នុងលេនឋាននៅក្រោមដីបង្ការក្រែងមានការវាយប្រហារណាមួយនឹងអាចមកដល់ប្រធាននាយកទឹកដីកូរ៉េខាងត្បូងលោកយូនសុកយុលបានហៅការបាញ់នោះថាជាការទន្ទ្រានទឹកដីខណៈពីសហរដ្ឋអាមេរិកនៅវិញបានកោតទោសថាវាជាការបាញ់ដោយគ្មានការក្រែងរអែង Since 8:51 AM today North Korea launched 3 ballistic missiles មន្ត្រីនាំពាក្យក្រសួងការបរទេសកូរ៉េខាងត្បូងបានថ្លែងថាចាប់តាំងពីម៉ោង 8:51 នាទីព្រឹកថ្ងៃទី2វិច្ឆិកាកូរ៉េខាងជើងបានបាញ់គ្រាប់មីស៊ីលបាលីស្ទិកចំនួន3គ្រាប់នឹងមួយគ្រាប់បានធ្លាក់ក្នុងដែនសមុទ្រខាងកើតចូលមកក្នុងភាគខាងត្បូងនៃតំបន់ខ្សែគំនូសព្រំដែនខាងជើងមន្ត្រីយោធាដដាលបញ្ជាក់ថាការបាញ់របស់កូរ៉េខាងជើងនៅថ្ងៃទី2វិច្ឆិកាគឺជាលើកដំបូងដែលមានគ្រាប់ធ្លាក់ចូលក្នុងដែនបូរណភាពនៃទឹកដីរបស់កូរ៉េខាងត្បូងដែលកូរ៉េខាងត្បូងនឹងមិនអាចទទួលយកបានឡើយមន្ត្រីយោធានោះនិយាយថាផ្នែកយោធាកូរ៉េខាងត្បូងនឹងត្រូវធ្វើការឆ្លើយតបរបស់ខ្លួនទៅវិញកូរ៉េខាងត្បូងបានធ្វើការតបតទៅវិញដោយបានបញ្ជាការហោះឡើងយន្តហោះប្រយុទ្ធ
និងបាញ់គ្រាប់មីស៊ីលពីលើផ្ទៃអាកាសចំនួន3គ្រាប់ចូលក្នុងតំបន់ក្បែរដែនទឹកកូរ៉េខាងជើងវិញកាលពីថ្ងៃពុធនោះក្រៅពីការបាញ់មីស៊ីល23គ្រាប់កូរ៉េខាងជើងនៅបានបាញ់គ្រាប់កំភ្លើងផ្លោងប្រមាណ100គ្រាប់ថែមទៀតដាក់ចូលក្នុងតំបន់ដែនសមុទ្រនេះជាការប្រឈមមុខដាក់គ្នាក្នុងទ្រង់ទ្រាយមួយដែលមិនធ្លាប់កើតមានទេចាប់តាំងពីមានការបែងចែកប្រទេសកូរ៉េជា2ដាច់ពីគ្នានោះមកប្រតិកម្មបាញ់មីស៊ីលនិងកំភ្លើងផ្លោងរបស់រដ្ឋាភិបាលក្រុងភ្យុងយ៉ាងគឺដើម្បីទាមទារឲ្យសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងត្រូវបញ្ឈប់ការធ្វើសម្ពាធយោធាទ្រង់ទ្រាយធំក្នុងដែនសាគរនៃឧបទ្វីបកូរ៉េក្រុមនៃប្រទេសសម្ព័ន្ធមិត្តត្រូវរាយការណ៍ថាបានធ្វើសម្ពាធដែនអាកាសដ៏ធំបំផុតមួយដែលបង្កការខឹងសម្បារដល់កូរ៉េខាងជើងសម្ពាធយោធានោះត្រូវគេបញ្ជាក់ថាយន្តហោះចម្បាំងដែលចូលរួមមានចំនួន240គ្រឿងនិងមានទាហានច្រើនពាន់នាក់ទៀតបានធ្វើប្រតិបត្តិការសម្ពាធនាយកទីប្រឹក្សាសន្តិសុខជាតិកូរ៉េខាងត្បូងបានធ្វើប្រតិកម្មថ្កោលទោសភ្លាមៗចំពោះសកម្មភាពបាញ់មីស៊ីលរបស់កូរ៉េខាងជើងនៅពេលនោះ North Korea is the one that is heightening the tension in the Korean Peninsula នាយកទីប្រឹក្សាសន្តិសុខជាតិកូរ៉េខាងត្បូងលោក Kim Sung-han លោកបានថ្លែងថាកូរ៉េខាងជើងគឺជាប្រទេសដែលបង្កនូវភាពតានតឹងក្នុងដែនឧបទ្វីបកូរ៉េដោយបានពង្រឹងនូវកម្មវិធីនុយក្លេអ៊ែររបស់ខ្លួននិងបង្កអំពើញុះញង់លោកថាសកម្មភាពនេះមិនអាចទទួលយកបានឡើយហើយកូរ៉េខាងជើងត្រូវតែទទួលខុសត្រូវវិញកូរ៉េខាងត្បូងបាននិយាយទៀតថាសម្ពាធនោះគឺជាការបង្កហេតុផ្នែកយោធាដែលគេមិនអាចអត់ឱនឲ្យបានឡើយអំពើបាញ់មីស៊ីលដ៏ច្រើនកាលពីថ្ងៃពុធនោះបានធ្វើឲ្យប្រទេសជិតខាងដូចជាជប៉ុនចិននិងរុស្ស៊ីជាដើមបានប្រតិកម្មប្រទេសចិនបានអំពាវនាវសូមឲ្យមានសន្តិភាពនិងស្ថិរភាពប្រទេសរុស្ស៊ីបានអំពាវនាវភាគីទាំងពីរនូវភាពអត់ធ្មត់និងស្ងប់ស្ងាត់ប៉ុន្តែប្រទេសជប៉ុនបានថ្លែងថាទង្វើរបស់កូរ៉េខាងជើងមិនអាចអត់ឱនឲ្យបានឡើយបន្ទាប់ពីមានប្រតិកម្មរបស់ជប៉ុនកាលពីថ្ងៃពុធមីស៊ីលបាលីស្ទិករបស់កូរ៉េខាងជើងបានបាញ់បន្តមកទៀតនៅថ្ងៃប្រហ័សទី3វិច្ឆិកាប្រព័ន្ធផ្សព្វផ្សាយអាសន្ន J Alert របស់ជប៉ុនបានជូនដំណឹងដល់ប្រជាជននៃខេត្តមីយ៉ាគីខេត្តយ៉ាម៉ាកាតានិងខេត្តនីកាតានៃភាគខាងជើងប្រទេសជប៉ុនឲ្យថាត់លាក់ខ្លួននៅក្នុងផ្ទះក្នុងពេលដែលមានការបាញ់មីស៊ីលបាលីស្ទិករបស់កូរ៉េខាងជើងនៅថ្ងៃប្រហ័សនេះរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនលោកយ៉ាស៊ូកាហ្ស៊ូហាម៉ាដាបានថ្លែងថាមីស៊ីលទី1បានហោះទៅលើអាកាសរយៈកម្ពស់ប្រហែល2000គីឡូម៉ែត្រនិងរយៈចម្ងាយ750គីឡូម៉ែត្រនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida បានថ្លែងប្រាប់បណ្ដាញសារព័ត៌មានថាការបាញ់មីស៊ីលម្ដងហើយម្ដងទៀតរបស់កូរ៉េខាងជើងគឺជារឿងដែលក្តៅក្រហាយនិងមិនអាចលើកលែងបានជាដាច់ខាតមីស៊ីលបាលីស្ទិកបាញ់លើកទី1ត្រូវគេចាត់ទុកថាជាមីស៊ីលបាលីស្ទិកបាញ់រយៈចម្ងាយឆ្ងាយហោះរំលងទ្វីប ICBM Intercontinental Ballistic Missile សេនាធិការដ្ឋានកូរ៉េខាងត្បូងបានថ្លែងថាមីស៊ីល ICBM នោះបានបាញ់ចេញពីក្បែររដ្ឋធានីភ្យុងយ៉ាងរបស់កូរ៉េខាងជើងការបាញ់មីស៊ីលទី2និងមីស៊ីលទី3របស់កូរ៉េខាងជើងបានធ្វើឡើងប្រមាណកន្លះម៉ោងក្រោយការបាញ់មីស៊ីលបាលីស្ទិក ICBM នោះរួចមកមីស៊ីលបាញ់ពីចុងក្រោយគឺជាមីស៊ីលរយៈចម្ងាយខ្លីដែលបានបាញ់ចេញពីតំបន់ខៃឈុងភាគខាងជើងនៃក្រុងភ្យុងយ៉ាងការបាញ់មីស៊ីលជាបន្តបន្ទាប់របស់កូរ៉េខាងជើងត្រូវគេបារម្ភនឹងការប្រឈមហានិភ័យសង្គ្រាមដោយសារខ្លាចក្រែងភាគីណាមួយខ្វះភាពអត់ធ្មត់បង្កហេតុកូរ៉េខាងជើងបានទាមទារឲ្យសហរដ្ឋអាមេរិកនិងក្រុមសម្ព័ន្ធមិត្តត្រូវបញ្ឈប់នូវការធ្វើសម្ពាធដែលក្រុងភ្យុងយ៉ាងចាត់ទុកថាសម្ពាធនោះគឺជាការបង្កហេតុផ្នែកយោធានិងជាការចង់ឆ្លៀនពៀនមកលើកូរ៉េខាងជើងកូរ៉េខាងជើងបានព្រមមានក្នុងសប្តាហ៍នេះថា
គេមិនអាចអត់អោនឲ្យបានឡើយចំពោះការធ្វើសមយុទ្ធយោធារបស់សហរដ្ឋអាមេរិកជាមួយនឹងកូរ៉េខាងត្បូងនោះរដ្ឋាភិបាលក្រុងភ្យុងយ៉ាងបានចេញសេចក្តីថ្លែងការណ៍បញ្ជាក់ថាបើសិនជាសហរដ្ឋអាមេរិកចចេះបន្តនៅក្នុងការបង្កហេតុយោធានោះកូរ៉េខាងជើងនឹងចាត់វិធានការបន្តនៅឥទ្ធិពលយោធារបស់ខ្លួនជាបន្តបន្ទាប់ដើម្បីធ្វើការប្រឆាំងតបតនៅជាមួយគ្នានេះផងដែរមន្ត្រីយោធាកូរ៉េខាងត្បូងបាននិយាយនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយរបស់ខ្លួនតបមកវិញថាយោធារបស់កូរ៉េខាងត្បូងក៏នឹងមិនអាចអត់ធ្មត់ចំពោះទង្វើបង្កហេតុរបស់កូរ៉េខាងជើងបែបនោះបានឡើយហើយគេនឹងឆ្លើយតបយ៉ាងតឹងរ៉ឹងនិងរឹងមាំក្រោមកិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបានថ្លែងប្រាជ្ញាក្នុងសប្តាហ៍នេះនៅក្នុងសភារបស់ខ្លួនថាកូរ៉េខាងត្បូងនឹងពង្រឹងការប្រឆាំងរបស់ខ្លួនចំពោះកូរ៉េខាងជើងជាមួយការពង្រឹងលទ្ធភាពចរានលលុបតាមរយៈការរួមគ្នាចំហការពាររវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនិងតាមរយៈកិច្ចសហប្រតិបត្តិការសន្តិសុខត្រីភាគីគឺសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងដើម្បីនឹងធ្វើឲ្យប្រជាជនកូរ៉េអាចបន្តជីវភាពប្រចាំថ្ងៃដោយមិនមានក្តីព្រួយបារម្ភបើសិនជាភាគីនីមួយនីមួយបានសម្អាងនូវហេតុផលមិនព្រមដកថយយ៉ាងនេះតើអនាគតនៃតំបន់ Indo-Pacific នឹងអាចក្លាយជាយ៉ាងណា